ជាបាត់ហើយចប់បាត់ហើយទីក្រុងញូវយ៉កនៃសហរដ្ឋអាមេរិកបានប្រកាសវិភាបអាសន្ននៅពេលមុននេះតកតងតនឹងជំងឺថ្មីគឺគ្រុនស្វាត់ដៃជើងដែលមានការភ័យព្រួយបារម្ភថាមានអ្នកឆ្លងរាប់ពាន់ម៉ឺនអ្នកបាត់ទៅហើយស្វាយគមប្រិមត់វិលមកកាន់នីតិព័រមេនជីវិតនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard បើសិនជាប្រិមត់ពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មី របស់ admin standard នោះសូមកុំភ្លេចចុចពីជឿឬក៏ subscribe ម្នាក់មួយផងក្រម ಮಂತ್ರಿ រដ្ឋញូវយ៉កសហរដ្ឋអាមេរិកបានប្រកាសពីគ្រោះមហន្តរាយជំវិញការផ្ទុះឡើងនៅជំងឺក្រុនសួតដៃជើងក្នុងរដ្ឋមួយនេះសេចក្តីប្រកាសអាសន្ននេះធ្វើឡើងដោយការិយាល័យរបស់អភិបាលរដ្ឋគឺលោកស្រីខាធីបាហូឈូល កាលពីថ្ងៃសុក្រទី9ខែកញ្ញាឆ្នាំ2022នៅក្នុងសេចក្តីប្រកាសអន្ដក្រមមន្ត្រីបាននិយាយថាវិធានការនេះអនុញ្ញាតឲ្យទីភ្នាក់ងាររដ្ឋចាំបាច់ទាំងអស់ចាត់វិធានការស້ອមស្បដើម្បីជួយដល់រដ្ឋភិបាលក្នុងតំបន់និងបុគ្គលក្នុងការដោះស្កាត់រៀបចំឆ្លើយតបនិងសង្គ្រោះពីគ្រោះអាសន្នមួយនេះ អររ៉កកាលីហ្វ័រញ៉ាបានរកឃើញករណីនៃមេរោគគ្រុនសួតដៃជើងនៅក្នុងតំបន់បាអររ៉កក្លែនកាលពីថ្ងៃទី21ខែកក្ដដាឆ្នាំ2022ចាប់តាំងពីពេលនោះមកការពិនិត្យមើលទឹកសំណល់ឬក៏បានរកឃើញមេរោគនៅក្នុងទីក្រុងញូវយ៉កនិងតំបន់អូរ៉ង់គីនិងបាស៊ូលីវ៉ាន់កាលពីថ្ងៃស ក្រមមន្ត្រីបានបង្ហាញថាតំបន់ Nassau ក៏បានរកឃើញមេរោគនៅក្នុងទឹកសម្ណល់បាទផ្សេងផ្សេងផងដែរមជ្ឈមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺឆ្លង CDC បានបង្ហាញក្នុងខែសីហាថាការស៊ើបអង្កេតបន្តថែមបានរកឃើញសម្ណាក់អវិជ្ជមាននៃមេរោគសូវាត់បាទដៃជើងយ៉ាងតិច21នៅក្នុងទីក្រុងញូវយ៉កកាលពីខែមុន មន្ត្រីខណុងតំបន់អូរ៉ាក់ក្លែនបាទអង្គខោនធីបានប្រមានថាតួលគិតត្រឹមពេលនេះទៅតែមានកាលៈទេសៈតែមួយត្រូវបានរកឃើញក៏ដោយប៉ុន្តែចំនួនពិតប្រកາດនៃអ្នកបាឆ្លងនៅញូវយ៉កអាចមានរាប់ពាន់រាប់ម៉ឺនអ្នកឯណោះអូចប់ហើយប្រិយមិត្តបាទផុតពី Covid ជំងើអត់សវា ឥឡូវផតទៅអត់ស្វាចូលមកដល់ជំងឺក្រុនបាទជំងឺជំងឺស្វត្តដៃជើងបាទក្រុនស្វត្តដៃជើងបាទឆ្លងគ្នាទៅទៀតមិនមែនថាកើតមកពីកំណើតអាចស្វត្តដៃស្វត្តជើងហ្នឹងទេបាទមនុស្សល្អជាហ្នឹងឲ្យតែឆ្លងជំងឺហ្នឹងទៅគឺស្វត្តដៃនិងជើងហ្នឹងតែម្ដងបាទតើប្រិមមឆ្លងហើយថាតើជំងឺទាំងអស់នេះកើតឡើងដោយឯងឯងឬក៏មនុស្សអ្នកបង្កកើតឡើងមិនខុសទេមហាអំណាច នោមគ្នាសកសាស្រាវជ្រាវរកមេរោគណាដែលខ្លាំងនៅសហវបំផុតណាបាទគេមានក្រមគេធ្វើអញ្ចឹងអាចនឹងមានការបាយធ្លីអីទៀតហើយព្រមតเตតទៅនឹងបរិមាណនេះខ្ញុំបាទមានក្តីព្រួយបារម្ភណាស់វាអាចនឹងសាយភាយជុំវិញពិភពលោកក៏ថាបានតាមមនុស្សជាតិមានបញ្ហាការស្បដ្ឋដៃស្បដ្ឋជើងនេះណាអនាធមប៉ុណា ឥឡូវនេះនៅសហរដ្ឋអាមេរិកទីក្រុងញូវយ៉កបាទគឺប្រកាសឲ្យហើយបាទប្រកាសឲ្យហើយអញ្ចឹងតើតើធនធានបរមីនក៏មានតែប៉ុណ្ណឹងដែរជាចុងក្រោយបាទសូមជម្រាបលា